សួស្តីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌ មន្ត្រីចំពោះគណៈបកប្រឆាំងចំនួន 117 រូបត្រូវបានស្នើបកសកម្មភាពនយោបាយ កម្ពុជាឡាវយល់ព្រមទទួលជប់ភាគីទី 3 ដើម្បីឈានទៅបញ្ចប់ជម្លោះព្រំដែនរវាងប្រទេសទាំងពីរ នៅហ្វីលីពីន អាស៊ាន លោកលឿនជាមួយនឹងអាមេរិក ភ្លេចរ៉ូហីនយ៉ា នាយករដ្ឋមន្ត្រីលីបង់ផ្ដល់បទសម្ភាសន៍ថានឹងអាចត្រឡប់ចូលស្រុកវិញនៅក្នុងពេលឆាប់ខាងមុខ មនុស្សស្លាប់យ៉ាងតិចជាង 200 នាក់នៅក្នុងការរំជួយដីដ៏ខ្លាំងក្លាបំផុតមួយ កាលពីយប់ថ្ងៃអាទិត្យម្សិលមិញ នៅអ៊ីរ៉ង់និងអ៊ីរ៉ាក់អេរ៉ាហ្វីមេធាវីការពីអរដ្ឋាភិបាលកម្ពុជាបានដាក់ផុសតាំងបន្ថែមទៀតទៅតុលាការកំពូលនៅរុស្ស៊ីថ្ងៃច័ន្ទនេះដើម្បីប្តឹងឲ្យរំលាយគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាជាមួយនឹងផុសតាំងបន្ថែមនេះក្រុមមេធាវីការពីក្តីអរដ្ឋាភិបាលក៏បានស្នើឲ្យតុលាការជាន់ខ្ពស់ផ្អាកសកម្មភាពនយោបាយរបស់មេដឹកនាំនិងក្រុមមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិសរុប ចំនួន116រូបផងដែរអង្គបន្ទាន់រីកាមេដឹកនាំគណៈបកសង្គ្រោះជាតិនិងមន្ត្រីជាន់ខ្ពស់ទាំង117រូបដែលត្រូវបានមេធាវីការពារក្តីឲ្យរដ្ឋាភិបាលស្នើឲ្យតុលាការកំពូលផ្អាកសកម្មភាពនយោបាយរយៈពេល5ឆ្នាំនោះរួមមានលោកកឹមសុខាប្រធានគណៈបកលោកប៉ុលហំលោកស្រីមូសុហួរនិងលោកអេងឆៃអៀងជាអនុប្រធានគណៈបក ក្នុងនោះក៏មានផងដែរលោកអ៊ូចាំរិតលោកជឹមសវណ្ណលោកយ៉ែមប៉ុញរិតលោកស៊ុនឆៃរួមទាំងលោកម៉ៅមនីវណ្ណនិងកញ្ញាកឹមមនោវិជ្ជាជាកូនស្រីលោកកឹមសុខាជាដើមក៏ប៉ុន្តែមិនមានទេឈ្មោះលោកសំរងស៊ីនៅក្នុងបញ្ជីនោះលោកគីតិចជាមេធាវីការពារក្តីឲ្យរដ្ឋាភិបាលបានប្រាប់ក្រុមអ្នកកសែតនៅមុខតុលាការថា ការដែលមិនមានឈ្មោះលោកសំរងស៊ីនៅក្នុងបញ្ជីដែលត្រូវបានស្នើឲ្យផ្អាកសកម្មភាពនយោបាយនេះដោយលោកអះអាងថាអតីតប្រធានគណៈបកប្រឆាំងរូបនេះគឺជាទណ្ឌិតបានលាឈប់ពីគណៈបករួចទៅហើយមិនខុសពីការអះអាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាគណៈបកសង្គ្រោះជាតិនឹងត្រូវរំលាយនោះលោកគីតិចមានសង្ឃឹមថា 100% លោកនឹងឈ្នះក្តី ពោលគឺគណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាលោកមិនធ្វើអត្ថាធិប្បាយច្រើននោះទេដោយគ្រាន់តែបារម្ភថាបើរំលាយគណៈបកប្រឆាំងមួយនេះមែនគឺជាការបំបាត់សិទ្ធិប្រជាប្រដ្ឋរាប់លាននាក់ក្នុងការជ្រើសរើសគណៈបកណាមួយដែលខ្លួនពេញចិត្តសូមជម្រាបថានៅក្នុងពិធីជួបជុំមួយកាលពីថ្ងៃអាទិត្យនៅក្នុងទីក្រុងឡុងបិចសហរដ្ឋអាមេរិកលោកសំរងស៊ីបានជំរុញឲ្យមានការរំលាយគណៈបកប្រឆាំងឲ្យកាន់តែឆាប់ដោយលោកថាពេលនោះសម
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតបតាមលោកសំរងស៊ីសមាជិកព្រឹទ្ធសភាសារ៉ាដំរិចនិងរៀបចំដាក់តនកម្មលើរដ្ឋាភិបាលកម្ពុជាតាមរយៈការដាក់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលចូលទៅក្នុងបញ្ជីតនកម្មបង្កក់ទ្រព្យសម្បត្តិនិងបញ្ឈប់ការផ្ដល់ទឹកដីចេញចូលសារ៉ាដំរិចឬអាចឈានទៅរកអូសទ្រព្យសម្បត្តិទៀតផង យ៉ាងនេះក្តីការពីថ្ងៃទី10វិច្ឆិកាប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានអះអាងថាលោកមិនខ្វល់ថាអ្នកណាទទួលស្គាល់ឬមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនៅកម្ពុជានាឆ្នាំក្រោយនោះទេ ប្រជុំកម្ពុជាអាស៊ានលើកទី31នៅប្រទេសហ្វីលីពីននៅថ្ងៃច័ន្ទនេះលោកនាយករដ្ឋមន្ត្រីបានសម្ដែងនឹងការគាំទ្រនិងគោរពនឹងការលើកឡើងរបស់ប្រធានាធិបតីអាមេរិកដូណាល់ត្រាំគាំទ្រដល់លោកដូណាល់ត្រាំបាននិយាយពីការគោរពឯករាជ្យនិងគោរពអធិបតេយ្យភាពរបស់ប្រទេសនីមួយៗហើយចង់ឲ្យប្រទេសនីមួយៗខ្លាំងចាក់ឫសជ្រៅទៅក្នុងប្រវត្តិសាស្ត្រលោកហ៊ុនសែនក៏បានរំលឹកពីការទូទាយមុនការបោះឆ្នោតនៅសហរដ្ឋអាម
ลุงยุรันมนตรีกับบันวีประหารตะลืมเมดดักนอมคณะปะประชังหรือกัมพูชีได้บานประมาทโลกหนึ่งลูกตรัมพร้อมแต่งเลือกล้างปีจำนวนอวิจิมีนรบสัตว์ทันตุนอเมริกประจำในกัมพูชีได้เหมือนตอนบันดาตามกุนโยบายแก้ปลายรบหลุกประเทศเนเธอร์แลนด์โดนัลด์ทรัมป์ลุงยุรันมนตรีฮุนเซนผมคือจิมรุ่มเนี้ยน้องจมน้องมนุษย์มรวยเนี้ยได้เปิ้ลนุในกัมพูชี ไอ้จัดตุกท่าไอ้ดำเมียนลาดเพื่อชนะชนะเติมแต่มวยเพื่อร้อยตัวบนนกไก่สับผมมุ้นเพื่อร้อยไอ้ดำชนะใจก็บรรดาทุนเครื่องทัดนักน้องสมน้ำมวยเพื่อร้อยมุ้นเป็นวัชรจังบานประกาศปีนึกท่าไอ้ดำเจียนในชนะชนะผลใจเครื่องใบเชื่อตัวตัวนาคาไว้ประหาปีประเทศปะประชันคาสัตว์ดำเมียนโรมโดยเคลียเวียนในน้องสมบกสมุทรเทียบานโดนนาทรัมป์คือเจียนนักไตรกาเดซาลุยไอ้ฮุนเซนเจียนนักไตรกาเดซาลุยนั่งอาวุธ
ឯសាស្ត្រាចារ្យខ្មែរម្នាក់ដែលជាសាស្ត្រាចារ្យនៅសហរដ្ឋអាមេរិកគេបាននិយាយថាបើដូណាល់ត្រាំឆ្នះឆ្នោតគឺជាយុគសម័យនៃការរះឡើងនៃពួកអវិជ្ជាអញ្ចឹងទេខ្ញុំបានខ្លាយទៅជាមុខសញ្ញានៃការវាយប្រហារក៏ប៉ុន្តែខ្ញុំមានមោទនភាពដោយសារតែអ្វីដែលខ្ញុំបានប្រកាសមុនការបោះឆ្នោតគឺឯកឧត្តមខ្លាយទៅជាអ្នកឈ្នះពិតប៉ុន្តែសូមគំនិតថាចៅរបស់ខ្ញុំត្រូវបានគេបង្ខិតបង្រៀនឲ្យស្អប់ឯកឧត្តមនេះបង្ហាញឲ្យឃើញថាស្ថានទូតអាមេរិកនៅទីក្រុងព្រំពេញមិនត្រឹមតែមិនមានអព្យាក្រឹតចំពោះបញ្ហាប្រទេសកម្ពុជាទេមិនមានអព្យាក្រឹតទាំងបេក្ខជនប្រធានាធិបតីនៅសហរដ្ឋអាមេរិកខ្លួនឯងទាំងឡងចំណុចនេះខ្ញុំចង់ជម្រាបជូនឯកឧត្តមថាសហរដ្ឋអាមេរិកបើសិនជាអនុវត្តតាមគោលនយោបាយថ្មីរបស់ឯកឧត្តមក្នុងការគោរពឯករាជ្យអធិបតេយ្យភាពនៃប្រទេសដទៃអាមេរិកនឹងមានមិត្តភក្តិច្រើនណាស់ហើយគេគោរពនិងគេស្រឡាញ់ងារមុខនាយកពីមេដឹកនាំកម្ពុជាឡាវកាលពីថ្ងៃទី12វិច្ឆិកាម្សិលមិញបានឯកភាពគ្នាត្រៀមធ្វើការជាមួយនឹងអ្នកជំនាញខាងផែនទីមកពីប្រទេសបារាំងតាមការស្នើសុំនាពេលកន្លងមកតាមគម្រោងភាគីទាំងពីរនឹងស្នើឲ្យមានការបោះបង្គោលបន្ថែមចំនួន145បង្គោលនៅតាមទីកន្លែងណាដែលមានភាពសំញាំការឯកភាពនេះធ្វើឡើងនៅក្នុងជំនួបទ្វេភាគីដែលធ្វើឡើងនៅឯក្រៅកិច្ចប្រជុំកំពូលអាស៊ានលើកទី31ដែលកំពុងតែប្រព្រឹត្តទៅនៅឯទីក្រុងម៉ានីលាប្រទេសហ្វីលីពីនវ៉ាសំណាប់លំអិតព័ត៌មាននៅក្នុងជំនួបទ្វេភាគីដែលធ្វើឡើងនៅឯក្រៅកិច្ចប្រជុំកំពូលអាស៊ានលើកទី31ដែលកំពុងប្រព្រឹត្តទៅនៅឯទីក្រុងម៉ានីប្រទេសហ្វីលីពីនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងនាយករដ្ឋមន្ត្រីឡាវលោកថងលួនស៊ីសូលីតបានចុះហត្ថលេខាដើម្បីស្នើសុំដល់ភាគីបារាំងឲ្យបញ្ជូនអ្នកឯកទេសផែនទីនិងព្រំដែនដើម្បីចូលមកធ្វើការជាមួយភាគីកម្ពុជានិងភាគីឡាវមិនតែប៉ុណ្ណោះមេដឹកនាំនៃប្រទេសទាំងពីរក៏បានឯកភាពឲ្យក្រសួងការបរទេសនៃប្រទេសទាំងពីរត្រៀមទទួលស្វាគមន៍អ្នកឯកទេសព្រំដែនពីប្រទេសបារាំងដើម្បីធ្វើការវាស់វែងខ្សែបន្ទាត់ព្រំដែនដែលនៅសេសសល់នេះបើតាមលទ្ធផលនៃជំនួបទ្វេភាគីរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងនាយករដ្ឋមន្ត្រីឡាវលោកថងលួនស៊ីសូលីតគណៈដែលមេដឹកនាំនៃប្រទេសទាំងពីរបានចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី31ដែលកំពុងប្រព្រឹត្តទៅនៅឯទីក្រុងម៉ានីលាប្រទេសហ្វីលីពីននៅក្នុងកិច្ចសន្ទនាគ្នានោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានស្នើឲ្យមានការបោះបង្គោលបន្ថែមចំនួន145មង្គលដើម្បីបោះនៅតាមទីកន្លែងណាដែលមានភាពសំញាំនិងឲ្យបានញឹកការស្នើសុំនេះក៏បានទទួលការឯកភាពពីនាយករដ្ឋមន្ត្រីឡាវលោកថងលួនស៊ីសូលីតផងដែរគួរជម្រាបជូនថាបញ្ហាព្រំដែនកម្ពុជាឡាវបានជួបភាពតានតឹងគ្នាខ្លាំងកាលពីអំឡុងខែសីហាកន្លងទៅដោយសារយោធាឡាវបានចូលមកឈរជើងនៅតំបន់អូអាឡៃនិងអូតាងាវស្ថិតនៅក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងហេតុការណ៍នេះបានជំរុញឲ្យនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនហោះទៅកាន់ទីក្រុងវៀងចាន់ជាបន្ទាន់ដើម្បីដោះស្រាយនិងបន្ធូរបន្ថយភាពតានតឹងហើយនៅប៉ុន្មានថ្ងៃក្រោយមកគឺនៅថ្ងៃទី1ខែកញ្ញានាយករដ្ឋមន្ត្រីឡាវលោកថងលួនស៊ីសូលីតក៏បានហោះមកកាន់ទីក្រុងភ្នំពេញវិញដែរដើម្បីដោះស្រាយបញ្ហាព្រំដែននេះនៅក្នុងជំនួបដែលធ្វើឡើងនៅក្នុងទីក្រុងភ្នំពេញនោះមេដឹកនាំនៃប្រទេសទាំងពីរក៏បានឯកភាពគ្នាសរសេរលិខិតទៅកាន់ប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងដើម្បីឲ្យបញ្ជូនអ្នកជំនាញការព្រំដែននិងផែនទីបារាំងមកជួយវាស់វែងនិងដោះស្រាយបញ្ហាចំនួននៅតាមព្រំដែននេះសូមបញ្ជាក់ថាក្រៅពីបញ្ហាព្រំដែនមេដឹកនាំនៃប្រទេសទាំងពីរក៏បានពិភាក្សាគ្នាផងដែរក្នុងការបង្កើតអាហារូបករណ៍សម្រាប់និស្សិតនៃប្រទេសទាំងពីរសម្ដៅធ្វើយ៉ាងណាជំរុញការតភ្ជាប់រវាងប្រជាជននិងប្រជាជនរួមទាំងបញ្ហាទំនាក់ទំនងទ្វេភាគីបញ្ហាតំបន់និងបញ្ហាអន្តរជាតិជាដើមក្រោយពិធីបើកកិច្ចប្រជុំអាស៊ានលើកទី31និងកិច្ចប្រជុំអាស៊ានពាក់ព័ន្ធនៅក្នុងទីក្រុងម៉ានីលាប្រទេសហ្វីលីពីនកាលពីថ្ងៃទី12វិច្ឆិកាម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានជួបពិភាក្សាការងារជាមួយនឹងប្រមុខរដ្ឋាភិបាលរុស្ស៊ីគឺលោកនាយករដ្ឋមន្ត្រីរុស្ស៊ីឌីមីត្រីមេដវេដេវផងដែរនៅក្នុងជំនួបនោះរុស្ស៊ីបានយល់ព្រមទទួលយកសំណើរបស់កម្ពុជានៅក្នុងការសម្រេចផ្តល់ជំនួយសម្រាប់ដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2018ខាងមុខក្រៅពីផ្តល់ជំនួយសម្រាប់ការបោះឆ្នោតហើយនោះរុស្ស៊ីក៏នឹងផ្តល់អ្នកសង្កេតការមកចូលរួមសង្កេតការលើការបោះឆ្នោតនៅកម្ពុជាផងដែរព្រមជាមួយគ្នានេះនាយករដ្ឋមន្ត្រីរុស្ស៊ីក៏បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនៅក្នុងការជួសជុលមន្ទីរពេទ្យរុស្ស៊ីដែលនឹងដំណើរការជួសជុលនាពេលឆាប់ៗខាងមុខ
ยิ่งสมัยมุ่งชุมนุมปีปอดมีนอันตรายชิดวิ่งมาดองลุนิจูรัฐมนตรีลีบังได้บานประกาศเจ้าจิงปีดำเนินการไปเที่ยวที่บุญวิจการุเติบแต่บานลิดมุกมกปดาบัดสมพีมวยได้ลูกอาอังทาคือปมีนนาเรียเรียงมันเอาลูกดาหาเต๋อให้ลูกอาจนึงตรับโจสโลกไว้ในขนมเปิลฉับขังมุกนี้บัดสมพีรบานิจูรัฐมนตรีลีบังนี่คือทุกลางบรรทบปีมีนเตี่ยจะจำอารามจอดประกาศจิจารันทะลูกตรับบานอัญญาโทรบีซาอุดิจับบังแข็งตกให้บังคำเอาโจจิงปีดำเนิน มอมปิไซจูนปอดมิ้นปืนสนาบรรทบปีบานบัดมกเชียงมวยซาปดาโลกสะอาดฮาริรีนิยุรมันตรีลีบองบานทัวร์อเมริกาเพียบอัลได้บานพัดดอลบัดสัมพีเอาตุรุตุลีบองมวยการปิดไฮอัตตีดับปีวิจิกามาสัมเมงปีตีกรงริยาตริทินีอาราบิซาอุดิตขนมบัดสัมพีลูกฮาริรีบานอ้างทานในตินุลูกเมียนเซเซเรเพียปิงเลงจังเจงจังดาเตนากบานลูกบรรทออทานลูกอ้างนั่งตลับเตลีบองวิ่งขนมเปิลประมาณไทยเตี้ยนี้ดามใบสำหรับ ในเตวิธีเลียเจงปีดำไนเตตามาไว้เดมิเอนใจขนมรถทอมนุนโลกสะอาดฮาริรีบานเชียดในเย่บานไทม์เก้าตู้อิรังถ้าบานลูกได้ก็โกกกายเกตการปฏิขนมระบอลีบองก็โดยจินตามโปรเตอารับเซนเตียดยานามิงลูกนายุรมันตรีบองบานโปรโลยปีขนมในทาโลกอ้างนังปิจารณาลังวิ่งเรื่องเลียชุบปีดำไนบานเซนจิเมียนการฟื้นสัมปตินามวยโลกฮาริรีบานบัญเจตทากาประกาศเลียแรงปีดำไนในโลกบานฟื้นการปิดไงติบุญวิจิกาคือโลกฟื้นดาวจัดไอ สเซดดครูนเองลูกทัวนี้คือครองโกลบํานองอเมริกาพยาปาลทมุยได้อายปนอลพอลวิจิเมียนดอลนโยบายลีบองก็โดยเจียดอลดับบันดามบุปีแตงมูลกูมาเจตทาลูกนยุรมันเทลีบองสะอาดฮาริรีได้มีนสังเกตอาราบีซาอุดิตผ่องได้นุบานประกาศเจ้าจิงปีดำนายปีติกรงริยาต ได้ทัวร์อเมริกาเงื้อชงมาจีปุ่นปีกโรมาดอลเป็นนี้โลกโปรเทเรบไลลีบองมันตอนบานจอฮัตเลคายุลโปรมหนึ่งการเลียชุบปีดำนายนิตีโดยเทวิงโลกโปรเทเรบไลลีบองบานจับตกทากาประกาศเลียชุบปีดำนายระบอบลูกฮาริรีเมียนและคณะกุยฟังไซได้โลกอายเตอร์เกจับบังคอมหนึ่งบังแข็งตุกเนื้ออาราบิซาอุดิตกูกับสมควรได้ทา ตั้งแต่ปิดามอกลูกฮาริรีมีตำแหน่งทุนนกสนับจมุนรัฐบาลอาหรับอิสราเอลก็ปัญตายมีการส่องไฟทาลูกฮาริรีหากโดยจีมันซึ่งสวาฮับขนมการประช่างต่อตัวจมุนนึงกรมเฮสบุลลาลีบองได้จีกุมจารุบอิรังตีตึบทัวร์อิอาราบิซาอุดิตรบวิธีดักสัมปีดเนี่ยวิเพจิจารานึกลางทานในปีกลายปัญหานี้เรื่องได้ทมคือจีเรื่องโปรเจกต์อำนาจอิรบิงอิรังนั่งอาหรับอิสราเอลอันนอกเตวินตียานามันกรมโปรเตสัมปันอาหรับได้มีอาหรับอิสราเอลจีมีดักน้อมบานก็ประชุมบรรทอน มวยเด็ดในอัตตะกรายในตีกรงแก้ดามใบโจเจคเนียอัมปีตะการมาเพียบเชียนเปียนเวียตีระบอบอิรังในขนมดับบันดามบุปีดอยไลด์ดอยบารอมทาลีบองอาจแคลตึกขนมเพลิงสังเครมจิตไมลูกรัฐมนตรีกระทรวงการบริหารบ้านประกาศในงานจันนิธาดามใบดอสไลปัญหาลีบองกรุ๊ปเพียกีแตงอ้อมมันเตอร์พิยิมโปรตีนลีบองเอาสุดทัดในกราวบ่งกวาดคลุนเตอเอาไว้ไว้คือวิจิตรเสรีเพียบระบอบลีบอง ยังยี่มองในยีปีจำนวนกุมภูอาเซียนดับบันชาปดามบางเชื้อเพลิงการนัดไงจันนี่ในครองติดกรงมาเนลประเทศฟิลิปปินส์ได้ชี้ประเทศพลาเวนจำนวนประชุมชนนี้เตรียมบังคับสังกัดโดยวัตถุมีนจิลึกดำบงระบาลุกโดนัลด์ทรัมป์ได้หัดดูชิลล์อุกละเอิญหนึ่งซีสองวัดนิคลังจำนวนนักมาจับเตะปนท้ายกระไรอัมพีมันจับอารามหนึ่งเรื่องสนมเรื่องสัตว์มนุษย์ในฟิลิปปินส์ปัญหาโรฮิงญาก็ตำนองชี้ขมิ้นมกในครองกรมหลวงเสกได้ทลายก้าระบาดอาเซียนได้จำเป็นปอดมินิยื่นหนึ
ការរំជួយដីដោះសហបំផុតមួយនៅក្នុងកម្រិតប្រាំពីរកណ្ដាលសញ្ញាបីរីទើបានវាយប្រហារនៅភាគអេសានប្រទេសអ៊ីរ៉ាក់និងនៅក្នុងតំបន់ព្រំដែនអ៊ីរ៉ង់និងទូគីយោងតាមតុល្យការចុងក្រោយការរំជួយដីនេះបានបណ្ដាលឲ្យមនុស្សស្លាប់ជាង200នាក់និងរងរបួសជាង1000ប្រាំពីររយនាក់ខាងអ៊ីរ៉ង់ចំណែកខាងអ៊ីរ៉ាក់វិញមានមនុស្សស្លាប់ចំនួន6នាក់យើងស្ដាប់នុយបែនណាដែរ ប្រទេសអ៊ីរ៉ង់ត្រូវរស់មន្ត្រីនៅក្នុងការរំជួយដីមួយកាលពីយប់ថ្ងៃអាទិត្យទី12វិច្ឆិកាម្សិលមិញប្រព័ន្ធផ្សព្វផ្សាយអ៊ីរ៉ង់បានបញ្ជាក់ថាតួលេខនៃជនរងគ្រោះបានឡើងដល់ជាង200នាក់ហើយអ្នករងរបួសវិញមានរហូតដល់ជាង1500នាក់នៅខេត្តមួយក្នុងភាគខាងលិចប្រទេសអ៊ីរ៉ង់និងជាប់ព្រំដែនអ៊ីរ៉ាក់ចំណែកទីភ្នាក់ងារសារព័ត៌មានផ្លូវការអ៊ីរ៉ង់ឈ្មោះអឺម៉ាវិញ បានអះអាងប្រាប់ថាក្រុមជំនួយសង្គ្រោះនិងឆ្មាំបដិវត្តន៍ក៏ព្រមទាំងកងទ័ពអ៊ីរ៉ង់បានកេណ្ឌប្រមូលគ្នាដើម្បីចុះទៅជួយដល់ប្រជាជនរងគ្រោះនៅក្នុងភាគខាងលិចប្រទេសក៏ប៉ុន្តែបដិបត្តិការជួយសង្គ្រោះនេះត្រូវជួបប្រទះនឹងឧបសគ្គជាច្រើនដោយសារតែ
ប្រព័ន្ធផ្លូវខ្លះៗត្រូវកាត់ផ្តាច់អស់បន្ទាប់ពីមហន្តរាយរំជួយដីនេះរួចមករីឯប្រព័ន្ធវេបសាយនៃវិទ្យុនឹងទូទួលរត់អ៊ីរ៉ង់វិញក៏បានជូនដំណឹងប្រាប់ឲ្យដឹងដែរថាសាលារៀននានាត្រូវបិទទ្វារនៅថ្ងៃច័ន្ទនេះនៅខេត្តអ៊ីលម៉ាន់ភាគនិរតីប្រទេសអ៊ីរ៉ង់និងនៅខេត្ត แกมันชาได้จบในปรมแดนประเทศอิรักตุนตินี้ประปอนทรัพย์สายเพลกาอิรักก็บานอมเพียงนิ้วดอลประจิจุนระบกลุ้นเอาเรียซานเปียบสงบสงัดดอยกุ้งเป็นเจ้าปรับถาขนงปีนี้อัญญาโทบานดอกดับบานหายในสถานการณ์ขนงดมันรองหอนร้ายดอยกรุ่งรุ่งจุยใดจำนายกาการมรณะตกกตรบานอัญญาโทกำหนดล้างจำนวนใบถ่ายได้เทือนในขาดแกมันชา กู้รมเล็กถากาติคายทูชนำปีปอนใบตีกรงประวัติศาสตร์มุ้ยในบ้ามเพียงทางตะบงอิรังเติร์ตตัวมหันตรายแกงสรงได้กรุ่งลมจุยได้รอสหายบ่มพอดได้จำนวนนุบานสำหรับชีวิตมนุษย์ใบเมินมุ้ยปอนเนี่ยหายในคันพิจารณาชนะมือปอนประบุรอยไก่สับเตี้ยกรุ่มหันตรายลมจุยได้มุ้ยเตี้ยขนมกำรัดปรำปีกเบียบบุญองศาในเจ็ดดัมบอลสมัดกาเชนบานสำหรับชีวิตนุเชียงบุญเหมือนเนี่ยเนี่ยรองระบบเวียนจำนวนเชียงสามเสมือนเนี่ย ดังเนี่ยออติลุมในโรคเชียงฮัสเมเนียจำนายในอิรักวิ่งอาญาโทในไทยแต่สู้เลยมานี่เย่ขนงดมอนคือดิสตองอิรักบานจุนดำนังได้ถ่าจนรงกรุสลับในโครงการรวมจุยใดกาปิไกอาตินสันมิ้นเมียนจำนวนพระมวยเนี่ย ជាបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីលោកប្រធានាធិបតីប៉ាណាម៉ានិងធ្វើដំណើរទៅកាន់ប្រទេសចិនដើម្បីជួបជាមួយនឹងលោកស៊ីជីនពីងនៅថ្ងៃសុក្រសប្តាហ៍នេះជាដំណើរទស្សនកិច្ចផ្លូវការជាលើកដំបូងរបស់លោកឆ្ពោះទៅកាន់ប្រទេសអាស៊ីដែលធ្វើឡើងប្រាំខែបន្ទាប់ពីប្រទេសទាំងពីរបានបង្កើតទំនាក់ទំនងការទូតក្រសួងការបរទេសប៉ាណាម៉ាបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាកិច្ចប្រជុំទ្វេភាគីនេះនឹ
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាសំណាប់នៅថ្ងៃនេះសំណាប់បានជួបសំភារលោកពុយគាក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបទអន្តរកម្មពីអៀងសុកមិននាទីបទយកការរបស់យើងនៅថ្ងៃនេះរៀបចំជូនដោយស៊ុងសុភារីនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីភូមិសាស្ត្រនយោបាយរបស់ចង់រសតាន់ភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកពុយគាអ្នកឆ្លៃឆ្លងព័ត៌មានរបស់ទីភ្នាក់ងារព័ត៌មានជប៉ុនឃ្យូដូលោកពុយគាដែលកំពុងតាមដានយកព័ត៌មាននៅក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី31ដែលកំពុងតែប្រព្រឹត្តទៅនៅឯទីក្រុងម៉ានីលប្រទេសហ្វីលីពីនបានរាយការណ៍ថាកិច្ចប្រជុំកំពូលអាស៊ានលើកទី31ហាក់បានប្រព្រឹត្តទៅនៅក្នុងបរិយាកាសល្អតែបញ្ហាកូរ៉េខាងជើងនិងសមុទ្រចិនខាងត្បូងនៅតែជាប្រធានបទក្តៅនៃកិច្ចប្រជុំកំពូលអាស៊ាននៅហ្វីលីពីននេះប៉ុន្តែទន្ទឹមគ្នានេះមានការចោទជាសំណួរអំពីទួលនីតិរបស់អាមេរិកលើបញ្ហាសមុទ្រចិនខាងត្បូងថាហាក់ដូចជាបានបដូរជំហរពីបងធំមកជាអ្នកសម្របសម្រួលលើបញ្ហាទំនាស់នេះទៅវិញតាក់ទងទៅនឹងជំនួបខ្លីរវាងនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានាធិបតីអាមេរិកដូណាល់ត្រាំវិញលោកពុយគីបានថ្លែងថានៅមិនទាន់មានការរំលឹកឲ្យដឹងពីខ្លឹមសារនៅឡើយទេនេះគឺជាប្រធានបទនៃបទសម្ភាសរវាងវ៉ាសំណាប់ជាមួយនឹងលោកពុយគីពីទីក្រុងម៉ានីលប្រទេសហ្វីលីពីនលោកពុយគីខ្ញុំសូមជម្រាបសួរលោកបាទជម្រាបសួរបាទបាទលោកពុយគីលោកគឺជាអ្នកសារព័ត៌មានម្នាក់ពីប្រទេសកម្ពុជាដែលក្នុងចំណោមអ្នកសារព័ត៌មានជាច្រើនអ្នកដែលកំពុងតែតាមដានយកព័ត៌មានពីកិច្ចប្រជុំកំពូលអាស៊ានលើកទី31ដែលកំពុងតែប្រព្រឹត្តទៅនៅឯទីក្រុងម៉ានីលប្រទេសហ្វីលីពីនកិច្ចប្រជុំកំពូលនិងកិច្ចប្រជុំពាក់ព័ន្ធទើបតែបានចាប់ផ្ដើមនៅព្រឹកមិញនេះជាបឋមខ្ញុំសូមជម្រាបសួរលោកថាតើកិច្ចប្រជុំកំពូលអាស៊ានលើកទី31នេះបានផ្ដោតទៅលើរបៀបវិរៈសំខាន់សំខាន់អ្វីខ្លះហើយថាតើកិច្ចប្រជុំនេះបានប្រព្រឹត្តទៅនៅក្នុងបរិយាកាសបែបណាដែរលោកបាទបាទខ្ញុំចង់ជម្រាបជូនថាព្រឹកមិញនេះចាប់ផ្ដើមនេះគឺជាវេទិកាប្រជុំពេញអង្គរបស់អាស៊ានទាំងមូល
bàn chạp đàm cả vì tập mấy hơi phát triển bọt là thông cả đài nó cứ bắt đầu từ nơi phanh hà của đây kháng chiến hơi và toa máu chìm mùi năng sầm một chân kháng tập bộ bạn ai cả về nước cứ bắt đầu từ nơi phanh hà quốc lực đi hạ sắp hơi nâng chậm nát cá đi qua phát triển cá chẳng lại nó đã bị ai chui đến đầu và đào về tiến tầm bọt là tiến tầm bốn nâng hơi miền phía và xa chiêng bạch bón miền đây tha tiền sẽ cách tiền còn sóc hai năng mà vô bài lại thằng lại bạn thôi chấm phu bành hà xem kia thắng cứ to máu cứ miền tết và chúng thuê vị trí miền này tha và chúng chỉ môi những đại cù là chập đám chỉ môi những sài gòn rick miền này tha diên làm rick bạn diên chập quân diên chân diên cầu đây thằng bốn diên thằng tý hai năng chỉ môi năng diên ông ca sạc chỉ chiên trắng ngay cái buổi ngày cuối những và chúng chỉ môi đại cù và to tý và chúng xuân anh chung hỏi bạn chỉ môi đại cù mùi mùi cái bạn kia quấy cái cặp bông tai tầm nào cả đấy hay mình toàn chập là loài đến là một đầu từ và hai chỉ máu cầm quân giúp anh ở thị trường mà mình lươn chỉ cầm chỉ một máu chẳng anh lấy cái cặp bông tai tầm nào cả là cái bà máu đấy là trong cặp bông tai ແລະແຕກຕົງទៅនឹងបញ្ហាក្តៅកូរ៉េខាងជើងនិងបញ្ហាសមុទ្រចិនខាងត្បូងតើនៅក្នុងចំណោមកិច្ចប្រជុំបូកទាំងអស់ហ្នឹងថាតើជាពិសេសកិច្ចប្រជុំអាស៊ានជាមួយសហរដ្ឋអាមេរិកអាចថាមានភាពតានតឹងនៅលើទេពីព្រោះថាយើងដឹងហើយថាសហរដ្ឋអាមេរិកគឺជាប្រទេសមហាអំណាចមួយដែលតាក់ទងនឹងការប្រកាសពីទៅលើប្រទេសជប៉ុនក៏ដូចជាប្រទេសកូរ៉េខាងត្បូងដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនទល់នឹងប្រទេសកូរ៉េខាងជើង
របស់លោកត្រាំនេះលោកត្រាំគាត់ហាក់ដូចជាចាប់អារម្មណ៍ពីរឿងការរស់ស៊ីច្រើនជាងផ្នែកនយោបាយជាការពិតហើយលោកត្រាំបានលើកបញ្ហាច្រើនចាប់តាំងពីលោកធ្វើដំណើរទស្សនកិច្ចដំបូងចូលប្រទេសជប៉ុនកូរ៉េបូងហើយនឹងចិនហើយបន្តមកទៀតបានចូលវៀតណាមនិងចុងក្រោយនេះគឺហ្វីលីពីនអញ្ចឹងនៅក្នុងដំណើរទស្សនកិច្ចទាំងអស់ហ្នឹងលោកបដោតទៅលើអ្វីដែលអាចចំណេញតសារអំពីជាពិសេសគឺផ្នែកចំនួនតែម្ដងក្រៅពីនោះគឺយកផ្នែ
แต่ไล่นึกจมดูจมวยลูกดูแกเต้นคือชอบสำคัญดูแกเต้ได้เพียงอาเซียนมาชักเต้นลูกบางปัจจัยค่ะลูกมันจังนึกไปหาเรื่องสมบัติจังทางโค้งไว้เอาเบียร์เพียงเกือบจะได้จมวยจังแต่กอดโจรวมในใจที่ให้กอดบางปัจจัยจมวยนั่งกอดเพียงในกับใดจังซีจิงปิงตังปีนึกเวียดนามมาเลยน้องนุ่งคนใต้ลูกดูแกเต้นทุกบ้านสี่ท้ายชมช่องปัจจัยค่ะกอดมันลึกในทีมทุ่มในสากลจับเนี้ยกอดนอมนิ้วปัจจัยกวาดบานเลือกไปหันในประเทศเวียดนามในฮานอยกวาดบานเลือกอัมพีธาอะไรนี่จันนังบานบังเกิลวัตถุมีนทางในโยธีฟื้นที่ซ้อมไปได้ทั้งบานตะในสื่อจุ่มวิ่งสมมติจันทางโป่งนั่งแต่เฮ้ยไอบานคาฟีซาเปียบนั่งแต่กันตะกินตะบดจันปัจจัยจันกินตะบดจันนั่งในใจลอยเมาวิ่งอย่างสูงเราสามารถยอมพัฒนาอัตมีนเอาไว้พอก็ในสามมันจังไก่ป่ะเฮ้ยน้องนุ๊กโฟลูดูเตะเตะลงมาไปเจ็ดได้ท่าอะไรที่กวาดมาจับแจ็คกวาดตกไอ้เอาการอ้อยแบบเต็มเซ็งกินเลือกจับพวกกวาดกวาดมันเลือกดีบ้านลูกปุ้ยกี้เตะโต้งเตือนหนึ่งปัญหาสมดจันคางทบงนี่ได้ตาสารถอเมริกบ้านบางแห่งจมห้อยจังนะได้เตือนปัญหาสมดจันคางทบงนี่บ้างตรังสมนักอิสกูอ้อยออสนอนนะสำหรับเนี่ยในตามตามในติดประชุมในที่นี้เนื้อเพื่อแต่ละเล็บตรามนั้นที่มีสัตว์ในสารสัมฤทธิ์แต่จิตธรรมดาคือไปแต่บางท้ายนึกจะหายสั้นโยบายมุ้ยอย่างฉบับหรือทั่วจิตบองทมแต่เราช่วยหลอกสายในตัวแดนเรียนวิปัสสนาจุลุกบรรดาประเทศมาจำนวนจำนวนจันนั่งตลอดมาที่คือจิตเซ็ตในสมัยลูกโอบามาไปนั่งหลอกสายที่เรียนสุนตังก็ปัตย์มาตลอดปีนี้ลูกทรามนั่งฮะโดยเฉพาะสมัยนึกสามมุ้ยไล่เหมือนกันที่ตอนจบแล้วครับวัฒนบัสันจิตเรือธาวัดจีตูอังลำใบจีเนสสมบัติสมบูรณ์จะวิ่งคือกวัดนั่ง
ចូលរួមដើម្បីសំណងសម្រួលនៅបញ្ហាដែលកំពុងតែនៅបន្តប្រចាំប្រទេសគ្នាណាស់នេះគឺមានន័យថាអញ្ចឹងជាមួយនឹងបន្តប្រទេសអាស៊ានប្រទេសទៀតដែលកំពុងមានចំនួនជាមួយទៅចិត្តហ្នឹងគឺតាក់ទងបញ្ហាសមុទ្រចិនថាបងនេះឯងអានេះគឺជាអ្វីដែលគេកំពុងតែបន្តតាមដានតើសហរដ្ឋអាមេរិកនឹងក៏កំពុងតែធ្វើអ្វីហើយជាពិសេសលោកថាមនេះគាត់កំពុងតែដើរតួនាទីជាអ្វីទៅវិញនៅក្នុងតំបន់នេះបាទ លោកវិគីមានរឿងមួយតែខ្ញុំថាមិនអាចនឹងមិនសួរលោកបានតកតងទៅនឹងអធិន័យនៃរូបភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឈរចាប់ដៃជាមួយនឹងលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិករូបភាពនោះកំពុងតែល្បីល្បាញនៅក្នុងប្រទេសកម្ពុជាហើយត្រូវបានកាសែតធំៗនៅក្នុងប្រទេសកម្ពុជាចុះផ្សាយដាក់នៅលើក្របមុខផងដែរដោយបានបង្ហាញអំពីមោទនភាពថាកម្ពុជាអាមេរិកកំពុងតែបង្ហាញភាពល្អអូកល្អឿនដាក់គ្នាផ្ទុយពីអ្វី
ในการนโยบายเนี่ยขนมสกุลในระยะไปจงกลายนี้ดังนั้นสำหรับโลกเว้นท่าตาได้กลุ่มปุ่งแต่มีปัจจัยอื่นๆนุบานสังเกตคืนตัดเพียบนุยางโดยมันได้ เออเชื่อมช่องจมเรียบจูนคารอลเซ็ตประชุมทมทมสนับบอลน้องอ่อนหักชิบแปดที่เรียกบอลคลายเตจีวิจการมวยการที่จูบประชุมเป็นอ๋องคือคลายเตจีวิจการแต่สนับบอลไม่สนับบอลในประเทศมวยดมวยทั้งไทยแท้รองอากาศดำไปจูบเสียจูบเสียจูบไปเชียร์อยากเป็นคลาย ก็ได้ได้อาจช่วยแต่บางไปเข้าจมน้อยก็ดูที่บุญยรมไซระบบกรรมชีดนั้นกบาลเนี่ยชีดจูบจมวยลูกตรามนั้นประมาณปีนั้นแต่ไปใส่แต่โตเพียร์ใหญ่เลยปัญหาอีกมาจากด้วนแต่ละเมียนในช่องเรือเรือไปได้อาจคิดหายหายกับประเทศน้องมาดามาวนี้มันก่อนบานลมเล็กใจในหลายที่ถ้าสนับสนุนสายพันธุ์เลือกเอาไว้จะบุญนั้นหลุดช้ำ ปัจจัยตามตัวนอฟเจ็บอายุรุ่งจำเหมือนเต็กมันยุ่งฉับที่สนับสนุนสายด้วยความคิดตรงนี้ตามวิจารณ์เซ็งเซ็งแต่หลวงพูดในสกไลน์ลูกให้จำจำนิดช่วงจำจุดนี้จูนป้องให้ท่าหลุดตรำน้องบอลคลายใจจิตนาโมยใจจิตชาปรอมพลังเหมือนเต็นหลังจากจุดจุ่มกัมปูลอาเซียนในฟิลิปปินส์ขายปีทูอองดูแจ๊กเต้ได้เชียร์บรอมอดดาสได้เชียร์ตัวสปอร์ตจิตตุเตอร์เฮาเอลุตรัมก็เชียร์มนุษย์มอดดาสได้เชียร์ตัวสปอร์ตจิตตุเตอร์เฮาเอลุตรัมก็เชียร์มนุษย์ม
hút đón là nghiệp mấy nít cứ lực tham nó cứ xông oi lực bị trẻ tê nó làm chiến trình riêng mùi bót đã mình chụp mong chương thạc dù nó thôi mấy đất mong đó nó sạp thôi bị trẻ tê nó có sạp bài chết tiếp tiếp và to bị chọc thôi nó có thả nít cứ chìa ca chào mà chỉ ca cầm mong rồi bó hạ chạc mê bình chia cá rồi bó xa rõ đảm rích và cao bị cầm mà lợi ảnh chì chiếc thì xa đã là quát bàn gặp lọc tay lên cho bôi thêm ra nó hãy quên chụp lại cái sai đấy nó lúc bị trẻ tê rồi có tham ấy hạt được chìa lọc tập lên cho bôi nhạc cái sai đó hai nhạc cái sai hô to ta trong จารกรรมแต่ที่ปัจจัยขนมในหล่อเต้แมนขนมในจารกรรมอัตราเต้บ้านอันใดสายยังจะออกเป๊ะลูกปุยกี้ตาไว้ตั้งชินหลับตับพอลปัทอมในเกตประชุมกัมพูลอาเซียนในตีสามสิบมวยในประเทศฟิลิปปินส์ท่าตาอาจยังเงียนจังสิกได้สมรจนามวยจีบเสียเตะโตนสมรจันคันบงนั่งปัญหากรณีขันจีนในประเทศอ่ะจิตุเตอร์อะไรนี่จำพวกปัญหากรณีขันจีคือเมียนไอ้บริเวณบ้านเชิงน้อยก็ปัจจัยปัญหาสมรจันบงในเมียนการคลังคลายที่แมนเต้คลังคลายโดยสาธา มาจากเสียกว่ามินสุดในขนมติดประชุมกับผู้แบบนั้นคือมาจากเสียกว่ามินสุดในขนมการเชิงสไลด์ไปการเด็กเสียกว่าประหยัดแอดกว่าตรึงมาจากการดูแลเราเชิงเอาระเบียบตาเจ็ดความน่าบ่สั่งเชื่อประชุมคณะรัฐมนตรีคาร์บอนที่คือทีมที่เอาเรียนการศึกษาที่ไทยกองสอบที่แต่งดับประเทศทำไปเชิงสไลด์การมุ่ยกับแป๊ะและกับผู้แบบนี้คือ ประเทศที่มาจากอย่างนั้นก็จีเนจเจนกับเวียดเซ็ตก็ต้องฟังไปกับไม้กับมูลจีพุทธยืนในท่าการดอลยุบบอลในบรรดาประเทศมาจากนู้นเราไปจับเป็นโจ้ในเรือปัญหาแต่ทราบไอ้จีตุ้งเต้ฟิลิปปินส์ก็จะเพื่อไปการเอาซูซูนักมันจ้องแต่งตื่นเต้ไปดูปฏิหารเศรษฐกิจบอกว่าจะมวยจันนั้นจันนั้นชาวจีนในเรื่องในความมันชุกแต่ที่ไอ้ฟิลิปปินส์มาเป็นนี่คือการในสมบัติของจูบในดักนอม ทมทมกับชีวิตนั้นคือดำไปกับโมมันพอไปยาวชาร์แมนเตนจำได้จับปุ่นก็ช่วยสารรถอ่ำริก็ช่วยเต้นก็ช่วยกับชูโพให้ไฮได้ดึกเชี่ยขณะตะลอนนั่งสายสารกับบางชีวิตทุบได้ไฮบางชูกับล้อมันนี่บางชูให้ชูล้าง
chụp rồi xí rồi khai như chụp chân hay người ta chụp bạc hệ lịch để các ca sản chỉ chia tiết chân mới được mong người mua được mỗi tài chiết ở các nơi nó cầm bay đâu chậm nay riêng mình luôn mà khiêm khiêm trong sông bạc hệ tích tiết trong chậm nói mỗi giờ tiệm tôn từ năng ở tây tạng khi mình tập đây là bọc Philippines được xây ở vô Arroyo lúc hồi năng chậm mỗi năng là ra kiệt quân là bọc ở Philippines nắng ban là chút chậm mỗi nắng sáng ngày hôm sáng ha chậm mỗi thế lúc thôi những cái cha bà rom thì chả nơi nông bà đai xa po tầm biến là bọc Philippines ăn chọc xa là pro biết đá hay lúc đi cả cha bà rom mỗi tiết khai đi nặng đặc nón đại tập quân cả tầm này đi nơi nông ta vậy tới bạn chỉ cả cha bà rom bạn Arroyo ba nói xa tại lúc này Arroyo đúng lo kia tập thiên lý tập đấy hay gai mót của tây ban là cho cháu thì bắt buộc là lưới hay tây ban là thì cắt tổ nước và tại gai mót động được gia tên nó có tập to bị lăng khăn nằm nái nó lúc hạn đôi chi miên ca rót vô tràn vô nhà má tây trong bọc có tấm áo biển ôi miễn tiệp phụ sở khiêm phương dự trả tế nâng đặc biệt ca chặt bò bọc phát và tăng răng dự môi nâng trong tuyển nhiên nâng có phụ trong tuyển là cam trong bảy rốt trong bảy tế dự môi nâng nhạc dự bài ấy xem xe nâng tại lo phiên phải hạc lò mất bạc hạc nâng chưa bật thu bật thòi dự thiệt ca này đài chẳng hãy ai ở ca hỏi phụ quả tăng A châu rùm nâng nông ca tuổi phiêu nạc đặc mò bò tê hầu hai rùm đang đã ra thiệt vô này chẳng chứ chứ chấm lệch lo môi tái là bọc ទៅនឹងកូរ៉េខាងជើងតើអ្វីទៅជាលទ្ធផលនោះលោកពុយជីបាទតាមការពង្រៀងនឹងគ្រាន់តែជាការសម្ដែងសោកស្ដាយចំពោះទង្វើនិងសកម្មភាពរបស់ đảm bảo ở biên ca bảo rắm đó là tầm bón hay đang phục lưu cả mùi nếu cứ chi ở ngoài đại bàn nước rụt mà hói hay nâng chênh và tỏa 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 ký và chung chọc nơi thuê tiệt kia mùi mùi đứng nâng biên sĩ lãnh ca nâng quả tái thì hát chia chairman statement chia bọc và tê chia một chạc kè nâng đảm bảo chênh và chạc khá nâng chênh nơi bánh hàng phải xa phục lạc bạn lục bởi kia để xa ọc bế lúc nhóm xóm ọc quân lúc đại bàn chuyên tiếp đọc bọt xóm phía đọc bí bằng ở tạo chiếc EFI nơi khăn ông niêm chỉ phiêu bởi trăm ngày ra bao dân này là thế này khi em xong một chạy lúc này sẽ đạp làng vành thà lúc bởi kia cứ chia nhẹ cho loài cho lòng bởi đồng miên ra bao tiếp nhẹ nghiệp bởi đồng miên cho bóng cho đồ đại công phung bởi trăm cá nơi ai cách bởi chung công phụ ở xin khi em xong bảo quân ông xong chơi bệnh liên lúc bạn កម្មវិធីនេះសហការឧបត្ថម្ភដោយកែនប្រូបីយោទិកជាផលិតផលធម្មជាតិ១០០%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែនប្រូបីយោទិកជាផលិតផលពេលប្រអំនិងខនហ្វីរ៉ែលហើយចាចចាយដោយក្រុមហ៊ុន DKSH ผ้ากาเฟ่ជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS CVU Link Cafe Diamond Pro Bar ដែលមានតែមួយគត់នៅកម្ពុជា ទំនាក់ទំនងតាមទូរស័ព្ទលេខ 011 816 222 និង 011 816 222 ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីអាស៊ានលោកល្អិនជាមួយនឹងអាមេរិកផ្លិចរូហីញ៉ាជំនាញព័ត៌មាននេះយឺមានបាត់អន្តរាគមពីអៀងសុកមិញជម្រាបសួរសុកមិញ សុកមិញជំនួបកម្ពុជាអាស៊ាននឹងកិច្ចប្រជុំពាក់ព័ន្ធជាច្រើនទៀតបានចាប់ផ្ដើមជាផ្លូវការហើយនៅថ្ងៃនេះនៅក្នុងទីក្រុងម៉ានីលប្រទេសហ្វីលីពីនជំនួបកម្ពុជានៅឆ្នាំនេះត្រូវបានសម្គាល់ពិសេសដោយវត្តមានរបស់លោកដូណាល់ត្រាំដែលជាប្រធានាធិបតីអាមេរិកដែលហាក់ដូចជាត្រូវរើលោកល្អិនគ្នាខ្លាំងណាស់ជាមួយនឹងលោកឌូទេតេតើលោកល្អិនយ៉ាងម៉េចខ្លះទៅសុកមិញ ចក្រភពក្រោយពីបានជួបគ្នាមួយផ្លែជាលើកដំបូងនៅប្រទេសវៀតណាមគេឮតែលោកឌីតាក់ទេទេអួតអាងនឹងមហាញម្ពីភាពជាជាក់លើលោកដូណាល់ត្រាំតែនៅថ្ងៃនេះនៅពេលដែលកំពុងតែស្ថិតនៅទីក្រុងម៉ានីលោកត្រាំក៏បានលើកសរសើរអំពីទំនាក់ទំនងដ៏ល្អប្រសើរជាមួយនឹងលោកឌីតាក់ទេដោយផ្ទាល់ផងនិងលើកសរសើរអំពីស្នាដៃរបស់ហ្វីលីពីនដែលជាប្រធានផ្លាស់វេនក្នុងការដឹកនាំរៀបចំទទួលជំនួបកម្ពុជាអាស៊ានទៀត អង្គការទន្ទឹមគ្នាអាយុប្រហាក់ប្រហែលគ្នាបងប្អូនខុសគ្នាតែមួយឆ្នាំលោកប្រធានាធិបតីអាមេរិកនិងសមាភិកគីហ្វីលីពីនប
ដែលបានបង្ហាញភាពស្និទ្ធស្នាលលោកអូកលឿនយ៉ាងរលូននឹងគ្នានៅក្នុងចំនួនទ្វេភាគីក៏ប៉ុន្តែប្រមុខដឹកនាំទាំងពីរនេះហាក់ដូចជាកំណាញ់ពាកសម្ដីមិនធ្វើសេចក្តីថ្លែងការណ៍អ្វីច្រើននៅចំពោះមុខអ្នកសារព័ត៌មានទេក៏ប៉ុន្តែ សព្វានការដឹកការទាំងនេះវាគ្រប់គ្រាន់ល្មមនឹងអាចបង្ហាញបានថាទំនាក់ទំនងអាមេរិកហ្វីលីពីនបានល្អប្រសើរខ្លាំងពីព្រោះគេនៅចងចាំបានថាការពីឆ្នាំ2016កន្លងទៅថ្មីៗនេះនៅក្នុងចំនួនកម្ពុជាអាស៊ានប្រទេសឡាវអាមេរិកបានលុបចោលចំនួនទ្វេភាគីជាមួយនឹងហ្វីលីពីនដោយកាលនោះលោកឌីតាតេបានជេរលោកអូបាម៉ាដែលនៅជាប្រធានាធិបតីអាមេរិកនៅឡើយថាជាកូនស្រីពិសេសចាលោក ពីព្រោះរដ្ឋបាលលោកអូបាម៉ាបានរិះគន់នយោបាយប្រយុទ្ធប្រឆាំងនឹងការជួញដូរគ្រឿងញៀនដ៏ចម្រូងចម្រាសតែជាអធិភាពរបស់រដ្ឋាភិបាលលោកឌីតាតេនយោបាយប្រឆាំងនឹងគ្រឿងញៀននោះត្រូវបានសហគមន៍អន្តរជាតិដូចយើងបានស្រាប់ហើយសព្វ័នចាត់ទុកថាមានលក្ខណៈហួសហេតុជ្រុលអាកាត់និងសម្លាប់ជនសង្ស័យដែលគ្មានឆ្លងកាត់តុលាការនិងដែលមិនខ្វល់អំពីការគោរពសិទ្ធិនោះអ្វីទាំងអស់ ចាមែនហើយគ្មានទេនៅពេលដែលអ្នកសារព័ត៌មានសួរអំពីបញ្ហាស្មនីនេះទៅកាន់លោកត្រាំលោកត្រាំនៅស្ងៀមធ្វើដូចមនុស្សគោហើយលោកឌីតាទេវិញឆ្លើយកាត់ជំនួសថាមិនមែនជាសន្និសិទកសែទេនេះគឺជាទំនោរជំនួសទ្វេភាគីរវាងប្រធានាធិបតីអាមេរិកនិងប្រធានាធិបតីហ្វីលីពីនទេអ្នកនាំពាក្យប្រធានាធិបតីហ្វីលីពីនក៏បានអះអាងបញ្ជាក់បន្ថែមក្រោយជំនួបរួចភ្លាមថាលោកប្រធានាធិបតីត្រាំគឺជាមិត្តរបស់ម៉ានីលមិនដូចជាប្រធានាធិបតីអា
ថារដ្ឋបាលលោកត្រាំមិនអោបដៃនៅស្ងៀមចំពោះមុខបញ្ហាសិទ្ធិមនុស្សនៅហ្វីលីពីននិងបណ្ដាប្រទេសផ្សេងៗទៀតឡើយក៏ប៉ុន្តែអាមេរិកជាមិនធ្វើការបរិហារអ្វីជាសាធារណៈពីព្រោះឃើញថាការរិះគន់បែបនេះវាគ្មានប្រសិទ្ធភាពទេពីមុនៗមកចាសសម្មិនចុះតើតន្តឹងអាស៊ានវិញតើឆ្នាំនេះជំនួបកម្ពុជានឹងអាចផ្ដល់ជាលទ្ធផលយ៉ាងណាទៅវិញចាស ទូទៅក្រោយពេលដែលជំនួបប្រជុំរួចអាស៊ាននឹងត្រូវតែចេញជាសេចក្ដីថ្លែងការណ៍រួមមួយបាទតាមគម្រោងសេចក្ដីថ្លែងការណ៍ដែលអ្នកសារព័ត៌មានយើងទទួលបាននៅថ្ងៃច័ន្ទនេះសុភ័ណ្ឌគឺមានការផ្ដល់តម្លៃខ្លាំងទៅលើការផ្ដល់ជំនួយមនុស្សធម៌ដល់ប្រទេសវៀតណាមដែលទើបតែនឹងរងគ្រោះព្យុះកំណាចកាលពីសប្ដាហ៍មុនទៅលើប្រតិបត្តិការរបស់ យោធាហ្វីលីពីនប្រឆាំងនឹងពួកអ៊ីស្លាមជូរនីយមស្និទ្ធនឹងអង្គការរដ្ឋអ៊ីស្លាមនៅភាគខាងត្បូងប្រទេសនិងជំនួយមនុស្សធម៌សម្រាប់សហគមន៍ជនរងគ្រោះនៅរដ្ឋខេត្តប្រទេសភូមាក៏ប៉ុន្តែសុភ័ណ្ឌគម្រោងសេចក្តីថ្លែងការណ៍នេះគ្មានសរសេរសោះទាក់ទងទៅនឹងជោគវាសនាជនជាតិភាគតិចរូហីញ៉ារាប់រយរាប់ពាន់ដែលបង្ខំចិត្តរត់ភៀសខ្លួនទីណាទីណៃគេចេញពីយុទ្ធនាការរបស់យុទ្ធយោធាភូមាគម្រោងសេចក្តីថ្ល
miên lùm ất tốt tế xác ông bí giật hàn ạp hiệp. Nơi rọt rạc thiên bà tế phù mía, nâng mần bán pra bịa xông bay tay mùi mắt thả rù hình giả. Chùm rớt ní sập hoàn đăng tế cứ đàm bay đầm rơi chất lột sợi ông sang sư trì. Lột sợi có đôi chi ả nhà thô phù mía nâng bố rọt cam sát và bốt sát sát tèm phía tràn rồi bọc phù mía. Mân tử tù xóa bịa rù hình giả xâm rạp hai chân chết phía tây Islam ní tế, hai chặt tục bụi nít hai chi chân phía khuôn khóc bắp mô bị bọn lạ đèch. Bạn đã bảo tế, xe mà chạy ả riêng xinh xinh tiết, đôi giang Malaysia nâng ẩn đô nế dị đại trị bảo tế, cần nguyên bộ rọt phía trả án cảm sát sinh hạ Islam. Bạn xâm đánh ca bởi bảo rõm giang kháng trong bộ sở thân ập hiệp chuyên triệt rù hình giá ní, có bản tế, đòi cho lô côl cá rồi bỏ xe mà cùng ả riêng, đã thả mình chết chết lại cái cạp tế khăn ông bảo tế chia xe mà chức nà mùi nú. Đôi chứ này, bà nhà hà rù hình giá hạ đôi chứ trợ bàn chứa kê thiếp cháu, នៅគ្មាននៅក្នុងប្រធានបទនៃជំនួបកម្ពុជាប្រចាំឆ្នាំអាស៊ានទេគោលការណ៍មិនជិតជែករបស់អាស៊ាននេះសម្ព័ន្ធធ្លាប់ត្រូវបានលោកស្រីអ៊ុងសាន់ស៊ូជីធ្វើការរិះគន់យ៉ាងខ្លាំងនៅឆ្នាំ1996ដែលកាលនោះលោកស្រីនៅជាប់គុំឃាំងក្នុងភូមិមានដឹកនាំដោយរបបសឹកនៅឡើយតែនៅថ្ងៃនេះ លោកស្រីមិនបានលើកឡើងអំពីវិបត្តិរូហីញ៉ានេះទេនៅទីក្រុងម៉ានីលហើយតាំងតែពីផ្ទុះវិបត្តិរូហីញ៉ានេះមកលោកស្រីក៏ទើបតែនឹងធ្វើដំណើរទៅកាន់រដ្ឋប្រឹក្សាជាលើកដំបូងកាលពីខែសីហាវិបត្តិរូហីញ៉ានេះត្រូវបានអង្គការសហប្រជាជាតិចាត់ទុកថាជាការបោះសម្អាតជាតិពន្ធុជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិសម្រាប់អង្គការការពារសិទ្ធិមនុស្សហើយអាមេរិកវិញទើបតែនឹងចាប់ផ្ដើមទើមទើមកិច្ចចងដាក់សម្ពាធលើយោធាភូ
Bot Yoga.
ការពីចុងសប្តាហ៍កន្លងទៅនេះសមាគមក្រុមតន្ត្រីយុវវ័យនំសាបានរួមសហការជាមួយនឹងក្រុមសិល្បករសិល្បការនីជាច្រើនរូបរៀបចំវេទិកាសិល្បៈស្ត្រីលើកទី2ក្រោមប្រធានបទពីក្រោយផ្ទាំងសម្ពុទ្ធសនៅសាលមហោស្រពជិលាវេទិកានេះធ្វើឡើងដើម្បីបង្ហាញអំពីផលវិបាករបស់នារីឬស្ត្រីនៅក្នុងសង្គមនាពេលបច្ចុប្បន្នសូមសុភារីបានទៅចូលរួមទស្សនាការសម្ដែងសិល្បៈនៅក្នុងវេទិកានោះនិងបានរៀបចំជាបទយកការជូនលោកអ្នកស្ដាប់សូមអញ្ជើ
នេះកាន់ទៅយេសោសាសនៃការសម្ដែងក្នុងវេទិកាសិល្បៈស្ត្រីលើកទី2ប្រធានបទផ្ទាំងសម្ពុទ្ធសដែលមានទាំងការតាំងពីពណ៌ការសម្ដែងសិល្បៈអាយ៉ៃឆ្លៃឆ្លងល្ខោនសៀកល្ខោនគោរបាំសាសម័យនិងចម្រៀងពីជីវិតនិងការងាររបស់កម្មការនីដូចជា សិល្បៈនីមួយៗបានបង្កប់នូវអត្ថន័យអប់រំរួមទាំងបង្ហាញពីបញ្ហាប្រឈមដែលនារីនិងស្ត្រីកំពុងតែជួបប្រទះជារៀងរាល់ថ្ងៃពីផ្នែកគំនិតសង្គម អ្នកស្រីអុលពុទ្ធវិមន្ត្រីចំណេះដំណងនិងសម្រាប់សម្រួលសម្រាប់វេទិកាសិល្បៈស្ត្រីនេះបានបង្ហាញពីភាពចាំបាច់ក្នុងការលើកឡើងពីបញ្ហាស្ត្រីរួមទាំងអត្ថន័យនៃប្រធានបទពីក្រៅផ្ទាំងសម្ពុទ្ធសថានៅពេលយើងនិយាយពីផ្ទាំងសម្ពុទ្ធសពាក្យថាសម្ពុទ្ធសយើងជាទូទៅនៅក្នុងប្រពៃណីវប្បធម៌របស់យើងពាក្យទូមានទានបដាយើងតែណឲ្យតម្លៃស្ត្រីដូចជាសម្ពុទ្ធសអញ្ចឹងដោយមានស្លោបានចាំថាបរិសុទ្ធដូចជា
ตัวน้องคนนี้นั่งเมื่อเคยทานเมื่อไปกลายสตรายนั่งตาวิมินเนอร์ในการล้างคลาตาวเยี่ยมเชียร์เยี่ยมยิ่งเติบเชียร์เยี่ยมสมัยกลุ่มหนูพิจารณ์ยังปลาเพียบอารุปไปการมันใจดำใบเอาตุ๊กตาจุนนั่งกัดปีเพีย ถ้าจำนวนนักเรียนบอลนั้นไอเกนในปีการจ้างสมบูรณ์สอนหนึ่งจังยังจำบางไฮปีปปวันปีรัชนาสมบูรณ์ในแต่ปปวันทอมทอมปีได้ไปแต่ก็ต้องดับสตรายต่างปีประดานบอลเลยนั่นคือปปวันยังหาดับปปวันไม่ได้แต่ปตายไฮนั่งสมบูรณ์สไลพิมพ์มุมจิกรรมจังปปวันปีนี้พี่ตายตายจะสไลในโครงการรณรงค์ระบบสตรายต่างปีกฎหมาย ยกปัญหาสตรีมาบอกบรรโจชมวยนังการสำนักศิลปะเตรียมแนวติดจำการมีที่โยธามีนประหยัดเช้าในใบอันโตงอารมณ์แนวตุสนะกระโดดเชิดใบบรรจิริษาบานลื่นโรฮะตะการมหาชนแล้วปีนี้ปฏิการนี้ก็ชื่อสำเร็จในวัสดุไตรได้จิกรมเงยรงครัวบานบางห้างปีตกหลุมบ้าระบอบปุ๋ยแต่บัตรไตการสำนักคลาเหมือนบานในใจเอาไว้แต่งอ๋อปัญไตแนวตุสนะพิจารณ์บานโจลปีคลำซานในศิลปะนังบานแต่ได้ออบอซาโตรอดเปิดในใบจิการเลือกตักจัดดอลศิลปะก็ศิลปะการณ์นี้ได้มีนคลาชื่อจนปีการเ
ទោះជាណាអ្នកចូលរួមទស្សនាបានយល់ពីសារដែលក្រុមសិល្បករសិល្បៈការនីបានសម្ដែងជូនដល់វេទិកានោះហើយក្រោយពីបានទស្សនាការសម្ដែងចប់សពគ្រប់ហើយយុវជនម្នាក់បានទទួលស្គាល់ពីគុណតម្លៃរបស់ស្ត្រីនៅក្នុងការអភិវឌ្ឍជីវភាពសង្គម ហើយទីក្រុមក៏សូមអរគុណចំពោះការរៀបចំរបស់ដែលបានរៀបចំអរគុណជាហើយកាលរំលឹកក៏ដូចជាអរគុណជំនួយការបានស្វែងយល់តែក្នុងប្រទេសនេះធ្វើឲ្យនាងទទួលបានចំណេះដឹងច្រើនពីកត្តាប្រកិតរបស់ស្ត្រីនៅក្នុងសង្គមត្បូងហើយពេលខ្ញុំអត់តបានមើលនេះខ្ញុំគិតថាគេបង្ហាញពីឆាកក្រៅពីរឿងកុនរឿងអីដែលយើងមើលឃើញតបភ្នែក ពីមុខយើងមើលឃើញអញ្ចឹងតែនៅពីក្រោយខ្នងវាមានអញ្ចឹងឯងចឹងយើតែតួសម្ដែងដឹងច្រើនហើយក៏យល់យល់ខ្លះខ្លះហើយក៏សុបាយនេះថាគេបញ្ចូលរួមបូកបញ្ចូលគ្នាអញ្ចឹងມັນខុសគ្នាដែរទស្សនិកជនម្នាក់ទៀតហាក់ទទួលបានអារម្មណ៍ច្រើនបែបពីវេទិកាដែលមានទាំងការតាំងពីពណ៌លើបញ្ហាស្ត្រីផងដែរ ไอเดียมุ่งหวังจะเพิ่มเงินหาเงินมาต่อมาที่น้องชมจะเพิ่มเงินให้ได้บ้างที่สุดเลยนะเบียนคงสร้างมาหลายเรื่องมุ่งในเรื่องของสร้างมาหลายเรื่องที่มีรอยเดียดจำต้องการไปมีสมรภูมิจนถึงการบางงานเป็นสุดเลยคงรักสบายสมสามความตายทางความเคยการการเบียนโดยเดียดจำเป็นจะอันนี้อันตรายของมีการโชว์แต่ออกเสียงอะไรทางความ ความรักความต้องการมวยความตายความต้องการสุดรู้สิ่งใดให้บุญเนี่ยยิ่งเกินเราชาไม้ยันแซมเปลี่ยนเจ้าชอบที่ให้ไอ้คนที่เกิดอารมณ์จังไอ้เมื่ออยู่อยู่โอ้ไปให้ที่เดียวกันเดี๋ยวไปให้กับใครคือควรจะทำเหมือนชงเมื่อแต่เหลืองตั้งไปเหลืองซ้อเหลืองไอ้นั่นคือช่วยการสมบูรณ์คือการบรรลุจริงจัง ពីពិសេសមែនតើខ្ញុំចាប់អារម្មណ៍ខ្លាំងមែនតើពីមុនមួយនេះខ្ញុំមានថាធ្វើឲ្យយើងមានអារម្មណ៍ថាភ្ញាក់អើអើយើងនិយាយរឿងស្រាប់យើងមានអារម្មណ៍ថាព្រឺសមត្បិតតែបញ្ហាស្ត្រីត្រូវបានលើកឡើងជាញឹកញាប់ទាំងក្នុងប្រព័ន្ធផ្សព្វផ្សាយនិងតាមរយៈកម្មវិធីនានាប៉ុន្តែស្ត្រីដែលមានចំនួន50%នៃចំនួនប្រជាជនកម្ពុជាស្រុបនោះនៅតែរងគ្រោះដោយការរើសអើងផ្នែកផ្នត់គំនិត បរោះឬក៏មនុស្សចាស់ក្នុងសង្គមកម្ពុជានៅតែគិតថាស្ត្រីត្រូវតែចេះការងារផ្ទះស្ត្រីត្រូវតែចេះអត់ធ្មត់ស្ត្រីត្រូវតែជាមនុស្សម្នាក់ដែលទន់ភ្លន់ហើយមានភាពស្អាតស្អំជានិច្ចមិនថាស្ត្រីនោះជាមេដឹកនាំឬមានការងារធ្វើក្នុងសង្គមដូចបរោះឬពេលខ្លះមានភាពប្រសើរជាងបរោះក៏ដោយក៏ផ្នែកគំនិតនៅតែគិតថាស្ត្រីមិនអាចធ្វើដូចបរោះបានដែរ ចំពោះបញ្ហានេះអ្នកស្រីអុលពុទ្ធីវីលើកឡើងថាវាត្រូវការពេលវេលាច្រើនដើម្បីកាត់បន្ថយបន្តិចម្តងបន្តិចម្តងសម្រាប់ពួកយើងដែលយើងធ្វើការនៅលើវិស័យនេះយើងគិតថាវាវានៅតែមានភាពលំបាកប៉ុន្តែវាមិនមែនមានថាយើងឈប់ធំនឹងទេដូចជាថ្ងៃនេះយើងប្រើសិល្បៈចម្រុះអញ្ចឹងដើម្បីព្យាយាមយកសិល្បៈហ្នឹងមកឆ្នៃ ចេញនៅភាពឆ្នៃប្រឌិតភាពផ្លៃៗទៀតដើម្បីជាផ្នែកមួយនៃការផ្សព្វផ្សាយផ្លាស់ប្តូរផ្នត់គំនិតទៅដល់មនុស្សទូទៅជាតិអេពីនៅពេលនេះកម្មវិធីព័ត៌មានរបស់វិទ្យុយើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផុននិងសហការីវិទ្យុបារាំងអន្តរជាតិអេពីសូមអរគុណសូមជម្រាបលា